ខ្ញុំកំណត់ទោសមេត្តាបិតាអបិនលោកនាងមេត្តាបិតាI'm going to be
នណាខ្ញុំហើយខ្ញុំយកទូរស័ព្ទមកតែតិចប៉ុណ្ណាអញ្ចឹងចាប់ថាមកគ្នាហើយជាសិស្សខ្ញុំអាស្ការទីសុខភាពណាទីដែរណាទីដែរលោកបងជាកូនចៅរបស់